ស្ត្រីញោមបងប្អូនស្ងួនភីជាទីស្រឡាញ់ក្នុងព្រះអង្ម្ចាស់ព្រះយេស៊ូនៅថ្ងៃនេះសំលោកអ្នកម៉ៅទីព្រះគម្ពីរយេរេមៀចំពូកទី7ខ29ដល់ចំពូកទី10ខ23តํานายជីវិតមនុស្សមិនស្រេចតែលឿជំហានរបស់ខ្លួនឈានទេជីវិតមនុស្សពឹងពាក់ទីស្រង់តែលឿព្រះដ៏មានគ្រប់ប្រជាស្តាឬព្រះដ៏មានសັບភិនឧបភិមគឺព្រះអង្ម្ចាស់យេស៊ូគ្រី ព្រះអង្គតម្រង់ផ្លូវប្រព្រឹត្តរបស់យើងរៀងរាល់ដង្ហើមចេញចូលប៉ុន្តែធម្មតាមនុស្សជាតិតែងទិសចេញតាមផ្លូវប្រព្រឹត្តរៀងរៀងខ្លួនគម្ពីរអេសាយចំពុក53ចែងថាគ្រប់គ្នាដើរតាមចេញពីផ្លូវរបស់ព្រះសូម្បីក្នុងវិនិតិនេះមនុស្សជាតិទាំងរូបយើងទាំងរូបគេសត្វតែកំពុងដើរតាមផ្លូវប្រព្រឹត្តទៀងរៀងខ្លួនមនុស្សខ្លះលើកខ្លួនឯងដើម្បីធ្វើជារូបព្រះថ្្វាយបង្គំជួនប្រភេទដូចច្រើនពលថា អញមិនជានោណាក្រៅពីជាខ្លួនឯងប៉ុន្តែអៅមនុស្សលោកអើយជីវិតយើងគ្លីផងស្រួយផងតែយើងធ្វើដូចម្តេចតែបកិច្ចពីសក្តីស្លាប់បានព្រះជាម្ចាស់ស្ថិតស្ថេរនៅអវកលជនិតព្រះអង្គនៅតែដដែលទោះបីពីម្សិលមិញថ្ងៃនេះនិងថ្ងៃស្អែកចូលពឹងពាក់ជីវិតលោកអ្នកលើទ្រុងចោះកុំពឹងពាក់លើខ្លួនឯងឡើយត្បិតដំណើរនៃជីវិតមនុស្សមិនស្រេចទៅលើជំហានរបស់ខ្លួនទេ ជ bon <handmatmatWhat greeting kommens acabetermoon> ាលោកគ្រូគង្វាលគង់ផនឆុននឹងធ្វើការបកស្រាយសេចក្តីខាងលៀននេះយ៉ាងពុះដាដូចតទៅ។គម្ពីរយេរេមៀចំពုပ်7ខ29ដល់ចំពုပ်10ខ23ខ្ញុំអានខ29ចូលកាត់សក់ឯងចោលទៅហើយចាប់តាំងទួញទំនួយនៅលើទីខ្ពស់ចោះពីព្រះយេហូវ៉ាទ្រង់បានប៉ះឌីស៉ែតឲ្យបោះបង់ចោលតំណមនុស្សដែលត្រូវសេចក្តីខ្ញាល់របស់ទ្រង់ចេញព្រះជាម្ចាស់ហៅឈ្មោះសាអ៊ីស្រាអែល។ ដែលបោះបង់ចោលព្រះអង្គថាជាតំណមនុស្សដែលត្រូវសេចក្តីខ្ញាល់របស់ទ្រង់បើតាមព្រះបន្ទូលរបស់ព្រះអង្គសម្ដែងនៅត្រង់ចំណុចនេះទីក្រុងយេរូសាឡិមជាមិនរួចពីការទទួលជំនុំជម្រះពីព្រះជាម្ចាស់ទេខ31គេក៏បានធ្វើទីខ្ពស់ទាំងប្រមាណនៅត្រង់តោផែតដែលនៅក្នុងជ្រาะភ្នំនៃពួកកូនចៅហ៊ីណុំដើម្បីនឹងដុតកូនប្រុសកូនស្រីរបស់គេក្នុងភ្លើងជាការដែលអញមិនបានបង្គាប់ឡើយ តូផែតគឺទីខ្ពស់មួយកន្លែងដែលស្ថិតនៅជាលងភ្នំហ៊ីណំនៅទីនោះជនដែលនាំគ្នាថ្វាយបង្គំព្រះម៉ាឡុកគេដុតរូបព្រះឲ្យក្តៅរួចហើយយកកូនខ្មែងទៅដាក់លើដីរូបព្រះនោះគ្មានមនៈប្រែចិត្តពីអំពើបាបជំពូក8បរិយាយបន្តពីព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមរយៈហោរាយេរីមៀពេលលោកឈោនៅត្រង់ទ្វារនៃព្រះយេហូវ៉ាយេរីមៀជំពូក8ខ9 បុគ្គលអ្នកប្រាជ្ញគេត្រូវខ្មាស់ត្រូវស្រយុទ្ធចិត្តហើយចាប់បានមើលគេបានបោះបង់ចោលព្រះបន្ទូលនៃព្រះយេហូវ៉ាដូច្នេះតើគេមានប្រាជ្ញានៅក្នុងខ្លួនជាយ៉ាងណាវិញមនុស្សគ្រប់រូបសុទ្ធតែមានមកុដមួយពាក់រៀងរៀងខ្លួនហើយមកុដនោះគឺជាអំពើបាបមកុដនៃអំពើបាបរបស់មនុស្សជាតិគឺកិរិយាបដិសេតមិនទទួលព្រះបន្ទូលរបស់ព្រះជាម្ចាស់ ឯนครនានានៅលើលោកនេះក៏មានមកកត់អំព right. ើបាបមួយដល់ល្អរបស់គេដែរគេនាំគ្នាបដិសេធមិនទទួលស្គាល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ជីវសាស្ត្រនីមួយៗសត្វតយុលថាគេត្រូវធ្វើឲ្យសេដ្ឋកិច្ចបានជឿនលឿនវិស័យយោធាខ្លាំងវិស័យសាសនាបានរុងរឿងម្យ៉ាងទៀតนครនីមួយៗពឹងពាក់ទាំងស្រុងទៅលើកម្លាំងសេដ្ឋកិច្ច សេដ្ឋកិច្ចក្នុងនគរបានលូតលាស់មនុស្សចាប់ផ្ដើមប្រើប្រាស់សេដ្ឋកិច្ចក្នុងផ្លូវមិនល្អទៅវិញ ប្រទេសជឿនលឿនយល់ថាបន្ទាប់ពីសង្គ្រាមលោកលើកទី2គេត្រូវបង្កើនអាវុធយុទ្ធភណ្ឌដើម្បីធ្វើការការពីប្រទេសគេដូច្នេះហើយបានជាមានកម្មវិធីប្រកួតប្រជែងគ្រឿងសពាវុធនៅក្នុងពិភពលោកយើងនេះមែនហើយនគរនីមួយៗចាំបាច់ត្រូវការវិស័យយោធាដើម្បីការពីប្រទេសប៉ុន្តែយើងត្រូវចាំថានគរនីមួយៗក្រុមជំនុំឬឯកតាបុគ្គលមានអំពើពុករលួយផុសចេញពីក្នុងចិត្ត មនុស្សអាចរស់នៅយ៉ាងសុខសានឬកំណោសំរាមតែសំរាមពីក្នុងចិត្តវិញទេដែលធ្វើឲ្យមនុស្សលោកពុករលួយហោរាយេរីមៀមានចិត្តឈឺឆ្លាល់ចំពោះសោកតក់របស់រាស្លលោក លោកគ្រៀបច្បាស់ណាស់ថារាជរបស់លោកត្រូវរងទុកទោសជាប្រកតបើគេមិនព្រមបែមរោព្រះជាម្ចាស់ជាអង្គសង្គ្រោះយេរីមៀចំពុះ8ខ20ដល់22រដូវជ្រូតកាត់បានកន្លងហើយរដូវកដៅក៏ផុតទៅតែយើងរอគ្នាមិនទាន់បានសង្គ្រោះនៅឡើយខ្ញុំត្រូវរបូសដោយឈឺឆ្អើចំពុះរបូសរបស់កូនស្រីនៃសាសខ្ញុំខ្ញុំកាន់ទុកហើយសក្តីសលាំងកាំងបានចាប់ខ្ញុំផង តើគ្មានប្រទៀលមុខសេះនៅស្រុកកាឡាទីរីអីតើគ្មានគ្រូប៉ែតនៅទីនោះទេឬចុះតើហេតអវេបានជាកូនស្រីសាសខ្ញុំមិនជាដូច្នោះព្រះជាម្ចាស់ប្រទៀនគ្រប់ម៉ាធីអូបាយដើម្បីនាំមនុស្សឲ្យមានតំណាក់តំណងល្អជាមួយត្រង់ឡើងវិញប៉ុន្តែមនុស្សជាតិចេះតែបដិសេធមិនព្រមទទួលអសត់របស់ត្រង់ហារ៉ាយេរីមៀចូលរួមការលំបាក់ចិត្តជាមួយព្រះជាម្ចាស់ ចម្ពោះ9បើកតំព័រដោយសេចក្តីពរនីពិសិដ្ឋលម្បាក់ចិត្តផ្ទាល់ខ្លួនរបស់ហោរាយេរេមៀពេលលោកឃើញជន់ចិត្តរបស់លោកមិនអើពើចម្ពោះកិច្ចយកបតីទុកដាក់យ៉ាងតុលផ្លន់ពីសំណាក់ព្រះជាម្ចាស់យេរេមៀចម្ពោះ9ខ1អោបើសិនជាក្បាលខ្ញុំពេញដោយទឹកហាយភ្នែកខ្ញុំជារុនចេញទឹកជំនិចតើអេសដើម្បីឲ្យខ្ញុំបានយំទាំងយប់ទាំងថ្ងៃពីដំណើពួកអ្នកដែលត្រូវគេសម្លាប់ ក្នុងកូនស្រីនៃសាខខ្ញុំពួកជនអ៊ីស្រាអែលបោះបង់ចោលព្រះជាម្ចាស់ធ្វើឲ្យលោកយេរេមៀមានការពិបាកចិត្តយ៉ាងពន់ពេកតើហោរាយេរេមៀមានកិរិយាបែបណាពេលប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកជាមនុស្សខ្លាហានឬទេពេលលោកប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកយំបងហូរទឹកភ្នែកយ៉ាងសស្រាក់លោកមានការពិបាកចិត្តស្ទើរបែកទ្រូង ជាង2000ឆ្នាំកន្លងទៅប្រោនម្ចាស់យេស៊ូទ្រង់ព្រះកន្សែងសោកដោយព្រោះទីក្រុងយេរូសាឡឹមព្រមមានព្រះបន្ទូលដល់ទីក្រុងយេរូសាឡឹមថាទ្រង់ចង់រំដោះគេឲ្យរួចពីទុក្ខតែគេមិនព្រមទទួលព្រះបន្ទូលរបស់ព្រះអង្គពួកបណ្ដាជនមើលមិនឃើញទុក្ខលំបាករបស់ខ្លួនគេបែរជាចោទប្រកាន់ថាប្រោនម្ចាស់យេស៊ូជាហោរាយេរេមៀទៅវិញ ខោរ៉ាយេរេមៀយំសោកពីព្រោះជាតិសាសរបស់លោកមិនប្រមបើមកទទួលព្រះក៏មានប្រជញ្ញរស់ឲ្យរួចពីអំពើបាបយេរេមៀជំពូក9ខ2ឲ្យបើខ្ញុំមានទីสนាក់អាស្រ័យនៅទីរ ਹਾ ហានជាទីសំណាក់របស់អ្នកដម្ណើទៅឯសដើម្បីឲ្យខ្ញុំបានលះបង់សះរបស់ខ្ញុំហើយក្លៀតចេញពីគេត្បិតគេសុទ្ធតែជាពួកកំពិតគឺជាជំនុំមនុស្សក្បត់ ដោយឃើញចិត្តរឹងរូសរបស់ពរ៉ាត់លោកយេរេមៀចង់តែកិច្คลួនតែឥតស្ងាត់ក៏មឲឃើញរិះរបស់លោកប្រព្រឹត្តអំពើបាបដែលញាំងឲ្យនគរត្រូវវិនាសបងយេរេមៀជំពូក9ខ23ដល់24ព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះថាកុំបីឲ្យអ្នកប្រាជ្ញអួតពីប្រាជ្ញារបស់ខ្លួនឡើយក៏កុំឲ្យមនុស្សខ្លាំងពូកែអួតពីកម្លាំងខ្លួនឬអ្នកមានអួតពីទ្រព្យសម្បត្តិរបស់ខ្លួនដែរ ឯអ្នកដែលអួតនោះត្រូវឲ្យគេអួតតែពីសក្តីនេះវិញគឺថាខ្លួនមានយុបលហើយក៏ស្គាល់ដល់អញអញជាព្រះយេហូវ៉ាដែលប្រោះផ្សាយសក្តីសុបបរោះសក្តីយុទ្ធធរនិងសក្តីសុចរិតនៅផែនដីតបបិតអញរីករាយចិត្តចំពោះសក្តីទាំងនោះហើយនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាខខខាងលើរាប់ថាជាខសំខាន់មួយនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គគេច្បាស់យកព្រះបន្ទូលរបស់ព្រះជាម្ចាស់ខាងលើ មកប្រើដាច់ដោយលែកខខាងលើសំដែងពីចិត្តរបស់មនុស្សលោកដែលមានទទួលជឿដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់តើអអ្វីតើដែលរាប់ថាជាសេរីរងរឿងរបស់នគរណាមួយពលរដ្ឋរបស់នគរនីមួយនីមួយមានកិរិយាមោទនៈចំពោះមនុស្សវ័យឆ្លាតពួកក៏ទ្របនឹងអំណាចរបស់នគរគេ ប៉ុន្តែបើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងមិនត្រូវទុកចិត្តទាំងស្រុងលើបញ្ញាឆ្លៀសវៃរបស់អ្នកដឹកនាំនគរលើសេដ្ឋកិច្ចឬលើសម្ដីរបស់អ្នកនយោបាយដែរមិនតែប៉ុណ្ណោះសេរីរឿងរ៉ាវរបស់នគរនីមួយនីមួយក៏មិនមែនថិតនៅលើឥទ្ធិពលយុទ្ធារួមទាំងអាវុធយុទ្ធភណ្ឌក៏ទេដែរសេរីរឿងរ៉ាវរបស់នគរនីមួយនីមួយថិតនៅលើគុណតម្លៃខាងពលឹងវិញ្ញាណ គុណតំឡៃសិលលធោកិរិយាប្រព្រឹត្តសុចិរិតនិងទេសនាជីវិតត្រឹមត្រូវតាមគណាតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ប៉ុន្តែគួរឲ្យអនិច្ចាណាស់គុណតំឡៃតាមតាមាមនុស្សគេមិនយកទៅបង្រៀននៅតាមសាលាសាធារណៈទោះជាសាលាបឋមសិក្សាឬមធ្យមសិក្សាក្តី រៀងរាល់ថ្ងៃយើងកំពុងចិញ្ចឹមមនុស្សមួយដំណរដែលមានចិត្តអាក្រក់ព្រមទាំងជាដំណរមនុស្សដែលគ្មានគុណតម្លៃសិលធម៌ក្នុងខ្លួនហៅរាយេរីមៀបានពោលថាមនុស្សសត្វថ្ងៃកំពុងដើរវងវិញក្រោមស្បៃងងឹតអន្តការមនុស្សលោកមានបាបនាំគ្នាដើរត្រសងចុះពីកម្ពូលភ្នំបន្តិចម្ដងបន្តិចម្ដងឈពោះទៅកាន់ឋានបាត់បងអស់កាលជីវិតពាក្យសម្ដីរបស់ខ្ញុំនិយាយនេះ ធ្វើឲ្យមនុស្សលោកស្អប់ខ្ញុំណាស់ហរ៉ាយេរីមៀក៏ត្រូវជន់ចិត្តរបស់លោកស្អប់លោកដែរមតិសាធិរណយល់ថាអំពើបាបជាមកុតជាសក្តីត្រូវការជាការចាំបាច់សម្រាប់ជីវិតគេហរ៉ាយេរីមៀពូលទាស់ទៅតឹងនឹងអំពើបាបដែលគេកំពុងតែប្រព្រឹត្តដូច្នេះលោកឈោយ៉ាងអាកោនៅក្នុងតំណមនុស្សវិជខ្ញុំសម្រាប់ចិត្តឈោជាមួយហរ៉ាយេរីមៀប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រាប់ដល់ជន់ចិត្តយើង ឲ្យស្គល់អំពើបាបដែលយើងកំពុងតែប្រព្រឹត្តខ្ញុំមានការប្រកាសក្នុងចិត្តថានគរយើងពិតជាមានអនាគតភ្លឺស្វាងតើអ្វីដែលនាំឲ្យនគរយើងមានអនាគតភ្លឺស្វាងព្រះបន្ទូលរបស់ព្រះជាម្ចាស់បង្ហើបឲ្យយើងដឹងពីដំណើនេះអែអ្នកដែលអួតនោះត្រូវឲ្យគេអួតតែពីសេចក្តីនេះវិញគឺថាខ្លួនមានយុបល់ហើយក៏ស្គល់ដល់អញថាអញជាព្រះយេហូវ៉ាដែលប្រុសផ្សាយសេចក្តីសពបរោ សក្តិយុទ្ធធរនិងសក្តិសច្ចរិតនៅផែនដីសេរីរឿងរ៉ាវរបស់នគរស្ថិតនៅលើទឹកចិត្តដែលពុរដ្ឋស្គាល់ដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនសង្គមយើងមានអ្នកចេះដឹងឆ្ងាយពីផ្លូវរបស់ព្រះជាម្ចាស់ច្រើនហ៊ូហែតពេកគេដឹកនាំពុរដ្ឋឲ្យរត់តែដើរឆ្ងាយចេញពីព្រះដែលបានបង្កើតគេមកយើងត្រូវការមនុស្សដែលស្គាល់ព្រះជាម្ចាស់ស្គាល់ព្រះបន្ទូលរបស់ព្រះអង្គ ព្រមទាំងមានឆន្ទៈចង់ស្ដាប់បង្គាប់ដល់ព្រះបន្ទូលរបស់ព្រះសេចក្តីត្រូវការធុំជាងគេបង្អស់សម្រាប់នគរយើងគឺន้อมគាបែទទួលមកឯព្រះដែលបង្កើតយើងវិញយើងត្រូវដើរឲ្យឆ្ងាយពីគិរិយាមានពុតពីគិរិយាធ្វើឲ្យមានភាពស្មុកស្មាញពីគិរិយារវើរវីធ្វើខ្លួនយើងថាជាអ្នកឆ្លាតយើងន้อมគាអួតអាងពីកិច្ចសម្ដែងសមត្ថផលខាងឯអង្គើបាប ផ្លេចខាងអេកាសម្លេចសមិទ្ធផលខ្ពងខ្ពស់សម្រាប់នមសេរីល្អដល់ព្រះជាម្ចាស់ដែលទ្រង់បង្កើតយើងឥឡូវយើងឈានមកដល់ចំពូក10ជាវៈព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលទ្រង់មានបន្ទូលតាមរយៈហោរាយេរីមៀវៈនេះចាប់ផ្ដើមពីចំពូក10ដល់ចំពូក12សេចក្តីតាមបាមាណុះចែងពីការកែតម្រង់និងការភ្ញាក់រលឹកខាងពលឹងវិញ្ញាណមួយកម្រិតបន្ទាប់ពីរោគកំពីក្រៃវិនិច្ឆ័យឃើញ ការរុករក្រឃើញគម្ពីក្រវិណ័យមានឥទ្ធិពលយ៉ាងខ្លាំងក្លាទៅលើព្រះបាទយូសៀសដែលជាស្ដេចក្រុងរាជស្ដេចក្រុងរាជយល់ថាទាំងរូបទ្រង់ផ្ទាល់ទាំងບັນដាជនបាននាំគ្នាដើ clientWidth ចាកឆ្ងាយពីព្រះជាម្ចាស់ព្រះបន្ទូលរបស់ព្រះធួរអាចិតរបស់ព្រះបាទយូសៀសមានការផ្លាស់ប្រែយ៉ាងខ្លាំងទ្រង់បាននាំពួកບັນដាជនធ្វើការសេចក្ដីជាមួយព្រះជាម្ចាស់ថាគេនឹងនាំគ្នាបម្រើដល់ទ្រង់ ឥឡូវនេះសូមពិចារណាពីកិរិយាគិរិយវៈរូបកើតឡើងពីសក្តីឆោតល្ងង់នៅក្នុងចពោះ១០ព្រះជាម្ចាស់បញ្ញាញឲ្យឃើញកិរិយាដែលមាននៅក្នុងចិត្តរបស់មនុស្សលោកនៅក្នុងចិត្តរបស់មនុស្សគ្រប់រូប subset តែមានអវ័យមួយយកមកចំនួនព្រះជាម្ចាស់ដែលត្រង់បង្កើតគេមកបុគ្គលគ្រប់រូបដែលមិនស្វាយបងគុំដល់ព្រះដពិតនិងព្រះដរੂះមានអវ័យមួយយកមកដាក់ក្នុងចិត្តដើម្បីចំនួនព្រះអង្គ ជ <gum> ាការមនុស្សជឿលើខ្លួនឯងលើកខ្លួនឯងថាជិះព្រះមនុស្សក្លាសទៀតថ្វាយបង្គំលុយបានជាគេសុកចិត្តប្រព្រឹត្តអំភើអាយុតិធរដើម្បីឲ្យคลายទៅជាអ្នកមានរីឯមនុស្សក្លាសទៀតថ្វាយបង្គំគេឈ្មោះជនប្រភេទនេះសុកចិត្តធ្វើឲ្យໄວគ្រប់បែបយ៉ាងដើម្បីទិញកត្យុរបស់ខ្លួនមនុស្សគ្រប់គ្រប់រូបសត្វមានអវ័យមួយយកមុខបំពេញចិត្តជំនួសកន្លែងដែលព្រះជាម្ចាស់ត្រូវគង់នៅ ខោរាយយេរេមៀបរិធានពីគ្រឿងចំនួនដែលមនុស្សលោកលើកឡើងធ្វើជាព្រះជំនួសព្រះជាម្ចាស់យេរេមៀចំពុក១០ខ១ដល់ខ២អោពួកវង្សអ៊ីស្រាអែលអើយចូលស្តាប់សេចក្តីដែលព្រះយេហូវ៉ាទ្រង់មានបន្ទូលមកណារគ្នាចោះគឺទ្រង់មានបន្ទូលដូច្នេះថាកុំអោយរៀនតាមកិរិយារបស់សាសដាតេយឡើយកុំអោយភ័យខ្លាចចំពោះទីសម្គាល់នៅលើមេឃដែរត្បិតសាសដាតេយគេខ្លាចទីសម្គាល់ទាំងនោះ មន like yeah. ុស្សជាតិសពថ្ងៃប្រព្រឹត្តកិរិយាដោយមនុស្សជាតិនោះនៅសម័យហរាយេរីមៀមនុស្សចាស់ណាស់គ្រប់គ្រងជីវិតខ្លួនតាមក្បួនហរាសាសគេជឿថាអ្នកនេះរីស័យខ្ពស់ទើបមានកត្យុសខ្ពង់ខ្ពស់គេវិនិច្ឆ័យបុគ្គលម្នាក់តាមថ្ងៃខែឬឆ្នាំដែលគៀននៃខ្លឹមសារអវេសោះគេយកអត្ថបទក្បួនហរាសាសមកចុះក្នុងទំព័របរមៀន ធ្វើហាក់ដូចជាពាកទំនាយមកពីព្រះជាម្ចាស់ផ្ទាល់តាមពិតពាកទាំងនេះជាក្បួនភូតភោទេពាកចាស់ពូលថាភូតនៅហោចៅនៅជាងព្រះបន្ទូលរបស់ព្រះជាម្ចាស់ហាមប្រាំដល់រិះរបស់ប្រងថាកុំអោយរៀនតាមកិរិយារបស់សាស្តាដតេក្បួនហោរាសាស្ត្រជាទំនៀមទម្លាប់របស់ពៀហេរិយជនរិយជនដែលមិនមានចិត្តជឿដល់ព្រះជាម្ចាស់ដែលបង្កើតខ្លួនមករិះរបស់ព្រះជាម្ចាស់មិនត្រូវប្រគល់ខ្លួន ឲ្យថិតនៅក្រោមអត្តពលក្បួនហោរាសាសជាដាច់ការអ្នកជឿព្រះអម្ចាស់យេស៊ូវរូបណាដែលជឿលើក្បួនហោរាសាសបុគ្គលនោះកំពុងតែប្រកាសខ្លួនឯងថាមិនមែនជារិះរបស់ព្រះជាម្ចាស់យ៉ាងត្រង់ត្រង់តែម្ដងយេរេមៀជាពុក10ខ3រកខ4ពីព្រោះអស់ទាំងទំនៀមទម្លាប់របស់សាសដីសុតតែអសាអិតការទៅទេគេកាប់ដើមឈើនៅក្នុងព្រៃគឺជាស្នាដៃរបស់មនុស្សកម្ពុថាវ គេតតែងដោយប្រាក់និងមាសគេយកញួញរបស់ជាប់ដោយដៃគូលដើម្បីមិនអោយរឺទៅឯណានៅក្នុងចំណោមគ្រីបបស័តមានអ្នកខ្លះយកខខាងលើមកចោទថាការតាំងដើមនោះអែលជាកិរិយាថ្វាយបង្គំរូបព្រះមួយដែរតាមពិតការតាំងដើមនោះអែលនៅរដូវនោះអែលគ្រាន់តែជាការតបតែងលម្អប៉ុណ្ណោះយើងមិនត្រូវយកខនេះមកប្រើបែបនោះទេពីព្រោះសម័យហូរ៉ាយេរីមៀរនោះនៅមិនទាន់មានដើមនោះអែលនៅឡើយ រិយាបន្ទូលខាងលើសម្ដែងតាមរយៈហរាយេរីមៀទោះតតឹងនឹងកិរិយាថ្វាយបង្គំដល់រូបព្រះទំនៀមទម្លាប់របស់សាសដតិសុទ្ធតែអាសាអិតការតតេពាកថាអាសាអិតការមានន័យថាគ្មានផលគ្មានប្រយោជន៍តតេធីងហរាយេរីមៀមានប្រសាសពីររូបព្រះរូបព្រះគ្មាននៃគ្មានខ្លឹមសារជារបស់តតេធីងគ្មានប្រយោជន៍អ្វីជួយដល់មនុស្សលោកតតេសោះ តាមពិតមនុស្សលោកទីតើដែលបានជួយដល់រូបព្រះមនុស្សលោកជាអ្នកបង្កើតរូបព្រះមិនមែនរូបព្រះជាអ្នកបង្កើតមនុស្សលោកទេមនុស្សលោកលីដឹងចូលព្រៃកាប់ដើមឈើមួយដែលព្រះជាម្ចាស់ចិញ្ចឹមលើដីដោយពន្លឺថ្ងៃក្រោមទឹកភ្លៀងរបស់ទ្រង់គេដឹកដើមឈើនោះពីព្រៃមកឯស្រុករួចហើយគេយកពន្លាកទៅដាប់ហើយឆ្លាក់ចែងជារូបព្រះដោយគំនិតគេកើតឃើញអ្នកក្រ ឆ្លាក់រូបព្រះពីឈើមនុស្សធនគណ្ដាលឆ្លាក់រូបព្រះពីប្រាក់អ្នកមានគេឆ្លាក់រូបព្រះពីមាសឬពីដបោមានតាមឡាយរូបព្រះមានកម្រិតអក្រក់ឬល្អទៅតាមធនធានរបស់អ្នកផលិតរូបព្រះកាត់ជែងពីមនុស្សដូចនេះរូបព្រះជារបស់តទេថេងប្រៀបឧបមាដូចជាសត្វទីងមោងគេចងឲ្យចាំចាប់ចាប់អើលនឹងទីងមោងស្មានថាជាមនុស្សមនុស្សស្មានរូបព្រះ ថាព្រះជាម្ចាស់មនុស្សជាអ្នកបង្កើតរូបព្រះមនុស្សមិនអាចបង្កើតព្រះជាម្ចាស់បានទេព្រះជាម្ចាស់វិញទេតើដែលបានបង្កើតមនុស្សលោកដូច្នេះយើងមិនត្រូវយកខកម្ពីខខាងលើមកអះអាងថាដើមនោះអែលជារូបព្រះដែរនោះទេដើមនោះអែលគ្រាន់តែជាវត្ថុតុបតែងលំអបន្ទាប់ពីគេប្រើរួចហើយគេបោះចោលក្នុងធំសម្រាប់យើងមិនត្រូវមានគណិតអក្រក់ពីដើមនោះអែលយើងត្រូវគិតពីគណិតអក្រក់នៅពេលនោះអែល យើងចង់ឲ្យតើគេយកចំនួនមចុនយើងកិរិយាអាក្រក់ដែលយើងត្រូវមើលខ្លួនឯងគឺពេលនោះអែលយើងមិនបានចំណាយអវ័យបន្តិចដើម្បីជូនចំនួនដល់អ្នកណាដែលយើងឆ្លាញ់យេរេមៀចំពុក10ខ6អោព្រះយេហូវ៉ាអើយគ្មានណាឲ្យដូចตรงឡើយទ្រង់ធំប្រសើរហើយប្រណីមตรงក៏មានអធិនុភាពយ៉ាងខ្លាំងដែរយើងមិនអាចធ្វើការប្រៀបប្រដូចព្រះជាម្ចាស់ទៅនឹងអវ័យមួយ ដែលមានក្រោមដីឬដីក្រោមមេឃឬមេឃបានជាដាច់ខាតយើងត្រូវថ្វាយបង្គំព្រះជាម្ចាស់ព្រះអិតព្រះអង្គស័កសមនិងទទួលការថ្វាយបង្គំពីយើងព្រះអង្គបង្កើតយើងមកព្រះអង្គចិញ្ចឹមបីបាច់ថែរក្សាយើងព្រះអង្គគ្រប់គងយើងព្រះអង្គថែរក្សាយើងជារៀងរាល់ថ្ងៃទោះបីជីវិតយើងជួបប្រតិះនិងសេចក្តីអស់សបាយឬសេចក្តីទុកព្រួយព្រះជាម្ចាស់ថែរក្សាយើងអិតមានមួយវិធានទីណា ដែលព្រះអង្គបោះបងចោលយើងជាមនុស្សលោកដែលទ្រង់បង្កើតមកទីរៀងរាល់ជំហាននៃជីវិតរបស់យើងព្រះជាម្ចាស់ជាអ្នកតម្រងពេលយើងជួបគ្រោះថ្នាក់ព្រះអង្គបញ្ជៀសឲ្យផុតពីគ្រោះថ្នាក់ព្រះអង្គកំពុងថែរក្សាយើងព្រមទាំងផ្កត់គុំយើងគ្រប់សក្តីត្រូវការដើម្បីឲ្យយើងຮູ້នៅសមជាមនុស្សលោកព្រះអង្គជាព្រះមួយអង្គគុណដែលស័កសមនិងទទួលការថ្វាយបង្គំពីយើងជាមនុស្សលោកមនុស្សលោកមិនត្រូវថ្វាយបង្គំដល់រូបព្រះ ដែលជារបោះសោះសូនតទាធីងមិនអាចជួយខ្លួនឯងបានរូបព្រះត្រូវយើងជួយវិញទើបកើតមកជារូបព្រះបន្ទាប់ពីសាងសង់រូបព្រះហើយយើងត្រូវអបិស័យរូបព្រះនាំគ្នាហៅថាជាព្រះទើបមានឈ្មោះថាជារូបព្រះបើយើងមិនហៅថាជាព្រះរូបព្រះនោះគ្រាន់តែជាដុំឈើដុំប្រាក់ដុំមាសដុំថ្មតែប៉ុណ្ណោះមួយវិញទៀត យើងមិនត្រូវប្រគល់កិច្ចការរបស់យើងឲ្យកបួនហោរាសាស្ត្រគ្រប់គ្រងជីវិតយើងទេគ្រូហោពិតជាពូកែទោះទៀយមិនតបិតលោកធ្វើឲ្យរាស្រីលោកខ្ពស់លោកពាក្យភូតភោមកឲ្យអ្នកជឿកបួនគ្រូហោដើម្បីឲ្យគាត់ធ្វើជាអ្នកមានគ្រូហោបាយឆ្ងាញ់ដេកលក់ ពីព្រោះគេពោបុគ្គលដែលជាពាក្យពោរបស់គ្រូហោត្រឡប់មកដល់ទៀតវិញស៊ីផហកស៊ីអ៊ឹមប៊លតដែលមនុស្សលោកមិនអាចប្រៀបផ្ទឹមព្រះជាម្ចាស់ជាមួយនឹងអ្វីបានជាដាច់ខាតយេរេមៀជំពូក10ខ11ដូចនេះត្រូវឲ្យប្រាប់គេថាព្រះទាំងប៉ុន្មានដែលมันបានបង្កើតផ្ទៃមេឃនិងផែនដីនោះនឹងត្រូវវិនាសបាត់ពីផែនដីហើយពីក្រោមផ្ទៃមេឃទៅ រូបព្រះដែលបណ្ដាជននាំគ្នាថ្វាយបង្គំមិនអាចបង្កើតលោកសាននិវេសឲ្យមនុស្សលោករស់នៅទេព្រះជាម្ចាស់ជាព្រះនៃឋានសួគ៌វិញទេតើទ្រង់ជាអ្នកបង្កើតលោកសាននិវេសនិងរបស់អ្វីៗទាំងអស់ឲ្យមនុស្សលោករស់នៅប្រអងទ្រង់ជាព្រះដពិតហើយទ្រង់ជាព្រះដ៏រស់ព្រានាមរបស់ទ្រង់គឺព្រះអម្ចាស់យេស៊ូគ្រីស្ទយេរេមៀចំពូក10ខល12ព្រះទ្រង់បានបង្កើតផែនដីដោយឫទ្ធិเดជារបស់ទ្រង់ ទ្រង់បានតាំងលោកកៃឡាងដោយសារប្រាជ្ញារបស់ទ្រង់ហើយបានលាតផ្ទៃមេឃដោយសារយុបល់ព្រះជាម្ចាស់បង្កើតផ្ទៃមេឃនិងផែនដីព្រមទាំងលោកសាន់ដេវីសដែលយើងទាំងអស់គ្នាຮູ້នៅប្រងបង្កើតផ្កាយហើយដាក់ឲ្យចំកន្លែងដែលយើងເຄີຍសតថ្ងៃកន្លែងដែលផ្កាយត្រូវតាំងនៅមិនដែលប្ដូរផ្លាស់ទេព្រះអង្គដាក់ឲ្យផ្កាយទាំងនោះនៅចំកន្លែងដែលត្រូវនៅតាមបំណងព្រះតីរបស់ទ្រង់គិតសម្ដេចទុកជាមុន ព្រះអង្គចង់ដាក់នៅត្រង់ណាស្រាច់នៅលើព្រតិយរបត់ត្រង់កាលព្រះអង្គបង្កើតថ្ងៃខែផ្កាយព្រះមិនបានសួរយុបល់ដល់លោកអ្នកព្រះមិនបានសួរយុបល់ដល់រូបខ្ញុំថាតើព្រះអង្គដាក់បែបនេះសមឬមិនសមនោះទេលោកសុនវិសនេះជាកម្មសិទ្ធិដាច់មុខរបស់ព្រះអង្គដូច្នេះព្រះអង្គស័ក្សមនឹងទទួលការថ្វាយបង្គំពីមនុស្សលោកដែលត្រង់បង្កើតឲ្យរស់នៅយ៉ាងរដូករណៃនៅលើលោកនេះ ស <Spunkt> ព <riding> <lips> ្ទថ្ង no ៃយើងអាចសើចឲ្យមនុស in ្សលោករស់នៅរាប <ra Alberto> ់រយឆ្នាំលើលោកយើងនេះថា head away បានជាសម័យនោះល្ងង់ទៅកាប់ដើមឈើមកឆ្លាក់ធ្វើជារូបព្រះក្រាបថ្វាយបង្គំយើងហៅខ្លួនយើងថាជាមនុស្សរស់នៅក្នុងសម័យជឿនលឿនប៉ុន្តែតាមកិរិយាប្រព្រឹត្តជាក់ស្ដែងយើងជាមនុស្សលោកមានកិរិយាល្ងង់ខ្លៅដូចមនុស្សលោករស់នៅសម័យរាប់រយឆ្នាំក៏ឡងទៅដែរទោះបីយើងរស់នៅសម័យពិភពលោកជឿនលឿនក៏ដោយ យើងចំណាយប្រាជ្ញាច្រើនដើម្បីរោគគ្រូមើលរ iesaï រោគគ្រូហោទាយរោគគ្រូមើលបាតដៃរោគណានាម្នាក់អោយប្រាប់យើងពីវាសនាអនាគតខាងមុខដែលត្រូវកើតឡើងដល់ខ្លួនយើងព្រះបន្ទូលរបស់ព្រះជាម្ចាស់ចែងថាបើយើងពិតជាអ្នកមានយោបល់អ្នកមានបញ្ញាឆ្លៀសវៃយើងថ្វាយបង្គំដល់ព្រះដ៏រស់និងព្រះដ៏ពិតដែលត្រង់បង្កើតយើងមកវិញនៅក្នុងសិលធម៌មនុស្សជាតិ បើមានមនុស្សណាម្នាក់មិនទទួលស្គាល់ឪពុកម្ដាយរបស់ខ្លួនគេរាប់ថាជាកូនអកតញ្ញូមនុស្សលោកមិនរាប់អានជនប្រភេទនោះទេគេយល់ថាបើមនុស្សមើលងាយឪពុកម្ដាយខ្លួនឯងតើឲ្យតើមនុស្សនេះឲ្យតម្លៃគេខ្ពស់ជាងឪពុកម្ដាយរបស់ខ្លួនដោយប ндай កើតជននេះជាជនគ្មានគេរាប់អានប៉ុន្តែនៅក្នុងចំណោមឪពុកម្ដាយខ្លះក៏មានកិរិយាមិនគួរឲ្យកូនរាប់អានដែរចំណែកព្រះជាម្ចាស់ជាព្រះនៃយើងព្រះអង្គមានប្រតិយសពបរៈ មានប្រតិ័យស្មោះត្រង់មានបតិ័យល្អចំពោះមនុស្សលោកដែលត្រង់បង្កើតមកតើយើងមិនសមអរគេហៅថាជាមនុស្សអកតញ្ញូដែរទេឬបើយើងមិនព្រមទទួលស្គាល់ព្រះជាម្ចាស់ដែលត្រង់បង្កើតជីវិតយើងព្រមទាំងបង្កើតអ្វីអ្វីសពសារពើទ្រទងជីវិតយើងឲ្យរស់នៅដោយយើងរស់នៅសពថ្ងៃព្រះជាម្ចាស់ស័ក្សមនិងទទួលការថ្វាយបង្គំ២សមណៈមនុស្សលោកគ្រប់រូបតើលោកអ្នក ប <mí> ានថ្លាយបង្គំព្រះជាម្ចាស់ដែលទ្រង់បង្កើតលោកអ្នកមកដោយឫទេយេរេមៀចំពុះ10ខ23អោព្រះយេហូវ៉ាអើយទូលបង្គំដឹងថាផ្លូវរបស់មនុស្សមិនស្រេចនៅខ្លួនគេទេហើយដែលតម្រង់ចំហៀនរបស់ខ្លួននោះក៏មិនស្រេចនៅមនុស្សដែលដើរដែរនៅក្នុងចំណោមមនុស្សលោកគ្មានបកលណាម្នាក់អាចដើរតាមផ្លូវទៀងត្រង់បានបើដាច់ចេញពីការបើកសំដែងនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ ជាច្បាប់សិលធម៌កម្ពូលខ្ពស់បណ្ដាច់សម្រាប់បំភ្លឺផ្លូវដល់មនុស្សលោកមនុស្សលោកដើរត្រូវបើត្រូវនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សលោកដើរខុសបើខុសនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូច្នេះក្នុងវិនិតីដែលមនុស្សលោកដើរឃ្លាតចាកពីព្រះបន្ទូលរបស់ព្រះជាម្ចាស់បុគ្គលនោះកំពុងវង្វេងចេញពីផ្លូវជីវិតហើយធម្មតាមនុស្សលោកកើតមកវង្វេងដាច់ឆ្ងាយពីព្រះជាម្ចាស់យើងកើតពីឪពុកនិងម្ដាយរបស់យើង ដែលមនុស្សម្នុមានបាបបាបធំបំផុតរបស់មនុស្សលោកគឺបាបមិនស្គាល់ព្រះជាម្ចាស់យើងកើតមកស្ពាយយកកិរិយាមិនស្គាល់ព្រះជាម្ចាស់មកជាមួយដូច្នេះហើយបានជាយើងចេះតែចង់ដើរតាមផ្លូវប្រព្រឹត្តរបស់យើងហើយយល់ថាជាផ្លូវត្រឹមត្រូវផ្លូវនោះត្រឹមត្រូវមែនគឺត្រឹមត្រូវសម្រាប់យើងតែខុសនឹងផ្លូវរបស់ព្រះជាម្ចាស់ក្នុងវិធានទីដែលមនុស្សលោក ដើក្លៀតពីព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សដើក្នុងផ្លូវវងវិញដាច់ឆ្ងាយពីព្រះអងផ្លូវរបស់មនុស្សមិនស្រេចនៅនឹងខ្លួនទេហើយតែតម្រង់ជំហានរបស់ខ្លួននោះក៏មិនស្រេចនឹងមនុស្សដែលដើដែរដូច្នេះមនុស្សលោកគ្រប់រូបរស់នៅត្រូវពឹងពាក់លើព្រះដ៏មានគ្រប់ប្រជាស្ដាឬព្រះដ៏មានសពានុភាពត្បិតព្រះអងទ្រង់ជាព្រះដែលតម្រង់ផ្លូវយើងគ្រប់ទាំងវិស័យនានានៅក្នុងជីវិតរស់នៅ ព្រះមេជេស៊ូមានបន្ទូលថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯប្រវោបេដាបានឡើយនេះបតាមគម្ពីរយ៉ូហានចំព ুক 14ខ6